มันใช้สหจีบหนึ่งมันใช้สถิติมันโนริกนรทัพิบาลจะพวกการดำลังตัวนักเตะแต่ตาอาพิบาลกรองหมวัดขาดสวายเรียงหลบชูเหมือนดึกแต่ทบเมียนโตกัดในบังกรรมกรรมกรงจากัดได้อารมณ์บวกการปีปีการปีชั่งปีป้อนดับปีไอ้คลายจีบมันใช้จนพวกในกระทรวงมหาดไทยพวกกิจตุการตั้งตั้งหลบชูเหมือนดึกนี้คือเจียกลุ่มรัวครอบขันสังคมหนึ่งเพื่อปะปอประสิทธิภาพการงี้ติดพองบาดประธานในวอชิงตันหลงยองจันดาราริกาปอนเมียนមន្ត្រីសហជីពនិងមន្ត្រីអង្គការសង្គមស៊ីវិលសោកស្ដាយចំពោះរដ្ឋាភិបាលដែលដំឡើងឋានន្តរស័ក្តិលោកឈូកបណ្ឌិតទទួលបានក្របខណ្ឌមន្ត្រីរដ្ឋបាលជាន់ខ្ពស់របស់ក្រសួងមហាផ្ទៃដោយមិនពិចារណាទៅលើក្រមសីលធម៌និងទង្វើមិនគប្បីនៅក្នុងសង្គមដែលហាក់ជាការលើកទឹកចិត្តដល់អ្នកប្រព្រឹត្តបទល្មើសបន្ថែមទៀតប្រធានសហភាពសហជីពកម្ពុជាលោករងឆុនថ្លែងថារហូតមកទល់នឹងពេលនេះសហជីពមិនអាចបំភ្លេចបានឡើយចំពោះទង្វើរបស់អតីតអភិបាលក្រុងបាវិតលោកឈូកបណ្ឌិតដែលបានបាញ់ប្រហារបណ្ដាលឲ្យកម្មករ3នាក់រងរបួសធ្ងន់ក្នុងពេលពួកគេតវ៉ាទាមទារលក្ខខណ្ឌការងារនាពេលកន្លងទៅមន្ត្រីសហជីពរូបនេះលើកឡើងថាលោកមិនបានភ្ញាក់ផ្អើលនោះទេចំពោះជនធ្លាប់ប្រព្រឹត្តបទល្មើសធ្ងន់ធ្ងរលើពលរដ្ឋខ្មែរស្លូតត្រង់ត្រូវបានរដ្ឋាភិបាលលើកទឹកចិត្តដោយដំឡើងតួនាទីខ្ពស់បន្ថែមទៀតគណៈគ្រូបង្រៀនមន្ត្រីប៉ូលីសនិងមន្ត្រីសុខាភិបាលមួយចំនួនចូលរួមជាមួយគណៈបកប្រឆាំងនិងអនុវត្តត្រឹមត្រូវតាមច្បាប់បែជារដ្ឋាភិបាលចោទប្រកាន់និងលុបចេញពីក្របខណ្ឌមន្ត្រីរាជការស៊ីវិលទាំងអយុត្តិធម៌លោកចាត់ទុកការដំឡើងឋានៈបែបនេះគឺជាទង្វើអាក្រក់នៅក្នុងសង្គមដែលនាំឲ្យមន្ត្រីផ្សេងទៀតមិនខ្លាចការប្រព្រឹត្តបទល្មើសហើយលោកស្នើឲ្យលោកនាយរដ្ឋមន្ត្រីហ៊ុនសែនពិចារណារឿងនេះឡើងវិញបានធ្វើអំពើមិនគប្បីទៅលើកម្មករបន្ទាប់ក្រោយមកត្រូវបានទទួលបានក្របខណ្ឌវិញទទួលបានមុខតំណែងខ្ពង់ខ្ពស់វិញអានឹងវាជាគំរូអាក្រក់មែនតើសម្រាប់សង្គមកម្ពុជាយើងហើយយើងមិនចង់ឃើញរឿងបែបហ្នឹងកើតនៅក្នុងសង្គមកម្ពុជាយើងបន្តទៅទៀតទេបាទប្រតិកម្មរបស់មេសហជីពរូបនេះគឺធ្វើឡើងបន្ទាប់ពីប្រមុខរដ្ឋស្ដីទីនឹងជាប្រធានព្រឹទ្ធសភាលោកសាយឈុំកាលពីថ្ងៃទី18ខែមីនាបានចេញព្រះរាជក្រឹត្យជំនួសព្រះមហាក្សត្រដំឡើងតួនាទីឲ្យអតីតអភិបាលក្រុងបាវិតលោកឈូកបណ្ឌិតពីឋានន្តរស័ក្តិវរៈមន្ត្រីលេខ3ទៅជាឧត្តមមន្ត្រីថ្នាក់លេខ4នៃក្របខ័ណ្ឌមន្ត្រីរាជការរដ្ឋបាលជាន់ខ្ពស់នៃក្រសួងមហាផ្ទៃលិខិតត្រាស់បង្គាប់នោះធ្វើឡើងតាមសំណើរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនវិទ្យុអាស៊ីសេរីមិនអាចតាក់ទងអ្នកណែនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រនិងប្រធានអង្គភិបអ្នកណែនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានដើម្បីបកស្រាយរឿងនេះបានទេនៅថ្ងៃទី2ខែកញ្ញាអតីតអភិបាលក្រុងបាវិតលោកឈូកបណ្ឌិតបានដកកំភ្លើងខ្លីបាញ់ប្រហារកម្មការនីរោងចក្រកៅវេនៅក្នុងក្រុងបាវិតខេត្តស្វាយរៀងបណ្ដាលឲ្យកម្មការនី3នាក់រងរបួសធ្ងន់នៅក្នុងពេលពួកគេតវ៉ាទាមទារលក្ខខណ្ឌការងារល្អប្រសើរកាលពីថ្ងៃទី20ខែកុម្ភៈឆ្នាំ2012ក្រោយមកលោកឈូកបណ្ឌិតបានកិច្ចខ្លួនជាង3ឆ្នាំលោកបានចេញសារភាពកាលពីថ្ងៃទី8ខែសីហាឆ្នាំ2015ក្រោយពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសគាំទ្រចំណាត់ការរបស់ប៉ូលីសអន្តរជាតិអង់តាប៉ូលនៅក្នុងការតាមចាប់ខ្លួនជនដៃដល់រូបនេះលោកឈូកបណ្ឌិតត្រូវបានសាលាដំបងខេត្តស្វាយរៀងកាត់ទោសដាក់ពន្ធនាគារ1ឆ្នាំកន្លះនិងពិន័យជាប្រាក់ចំនួន38លានរៀលឬជិត10000ដុល្លារជាសំណងដល់ជនរងគ្រោះទាំង3នាក់នៅក្នុងបទបង្ករបួសស្នាមដោយអចេតនាករណីនេះត្រូវបានប្តឹងផ្តល់គ្នាដល់សាលាឧទ្ធរណ៍និងតុលាការកំពូលបន្តទៀតក៏ប៉ុន្តែតុលាការជាន់ខ្ពស់ទាំងពីរថ្នាក់បានសម្រេចតម្កល់សាលក្រមរបស់សាលាដំបងខេត្តស្វាយរៀងទុកជាបានការដដែលលោកឈូកបណ្ឌិតត្រូវបានសមត្ថកិច្ចដោះលែងឲ្យរួចខ្លួនពីពន្ធនាគារកាលពីដើមខែកុម្ភៈឆ្នាំ2017ក្រោយពីអនុវត្តទោសគ្រប់ចំនួនជុំវិញរឿងនេះប្រធានសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាយល់ឃើញថាមហាជនទូទៅនឹងមិនសាទរចំពោះការដំឡើងតួនាទីរបស់លោកឈូកបណ្ឌិតនោះទេពីព្រោះលោកធ្លាប់ប្រព្រឹត្តបទល្មើសព្រហ្មទណ្ឌលោកបញ្ជាក់ថាគោលការណ៍ច្បាប់និងក្រមសីលធម៌សង្គមចំពោះករណីដោយលោកឈូកបណ្ឌិតនេះរដ្ឋាភិបាលមិនត្រូវផ្តល់តួនាទីឬដំឡើងតួនាទីនោះទេលោកស្នើឲ្យក្រសួងមហាផ្ទៃគួរពិនិត្យនិងវាយតម្លៃគុណសម្បត្តិរបស់បុគ្គលនីមួយនីមួយឲ្យបានច្បាស់លាស់និងស្របទៅតាមច្បាប់មុននឹងសម្រេចជ្រើសរើសឬក៏ដំឡើងតួនាទីឲ្យមកបំពេញការងារដើម្បីជៀសវាងការរិះគន់និងប៉ះពាល់តម្លៃនៃស្ថាប័នជាតិ
មន្ត្រីដែលធ្វើការធំវាត្រូវតែជ្រូដល់កូនចៅប៉ុន្តែបើសិនជាយើងទៅតែងតាំងមន្ត្រីម្នាក់ដែលមានទោសកំហុសធ្លាប់បានប្រព្រឹត្តបទល្មើសបទអក្រក់បទអីយ៉ាងហើយយើងសួរថាតើគាត់អាចធ្វើជាគំរូដល់អ្នកក្រោមបានទេបាទខ្ញុំគិតថាក្រសួងមហាផ្ទៃគួរតែពិចារណាឲ្យបានសពជ្រុងជ្រោយមុននឹងធ្វើការតែងតាំងមន្ត្រីណាមួយឲ្យទទួលឋានន្តរស័ក្តិឬក៏តម្លើងឋានន្តរស័ក្តិហ្នឹងគួរតែត្រូវបានឆ្លងកាត់ការវាតម្លៃឲ្យបានច្បាស់លាស់នៅក្នុងផ្នែកទី2នៃក្រមព្រហ្មទណ្ឌស្ដីពីទោសបន្ថែមបាននិយាយទៅដល់ការប្រកាសទោសដែលនាំឲ្យបាត់បង់សិទ្ធិបុគ្គលនៅក្នុងនោះរួមទាំងការអនុវត្តតួនាទីជាមន្ត្រីរាជការសាធារណៈការទទួលនិងការប្រគល់គ្រឿងអេសារយៈយុសជាដើមក៏ប៉ុន្តែកន្លងមកសង្គមស៊ីវិលមើលឃើញថាការរក្សាតួនាទីឬដំឡើងតួនាទីដល់ជនដែលបានប្រព្រឹត្តទោសកំហុសធ្ងន់ធ្ងរនៅក្នុងសង្គមតែងតែកើតឡើងគួរឲ្យបារម្ភជាខ្លាំងដូចជាករណីអង្គរៈរបស់លោកហ៊ុនសែនបានព្រួតគ្នាវាយតំណាងរាជគណៈបក្សសង្គ្រោះជាតិគឺលោកកុងសុភានិងលោកញយចម្រើនកាលពីឆ្នាំ2015ជាដើមតុលាការបានផ្តន្ទាទោសកងអង្គរៈទាំង3នាក់របស់លោកហ៊ុនសែនដាក់ពន្ធនាគាររយៈពេល4ឆ្នាំប៉ុន្តែអនុវត្តទោសតែ1ឆ្នាំប៉ុណ្ណោះលើពីនេះទៅទៀតក្រោយពីចេញពីពន្ធនាគារវិញពួកគេត្រូវបានលោកហ៊ុនសែនដំឡើងឋានន្តរស័ក្តិមន្ត្រីអង្គការសង្គមស៊ីវិលចាត់ទុកការសម្រេចបែបនេះរបស់រដ្ឋាភិបាលគឺជាការលើកទឹកចិត្តដល់ជនប្រព្រឹត្តបទល្មើសខ្ញុំយ៉ងច័ន្ទតារាវិទ្យុអេស៊ីស៊ីរ៉ីរាយការណ៍ពីរដ្ឋធានី Washington